ករណី ជំងឺ អត់ ស្វា មាន ជាង 550 ករណី ត្រូវ បាន បញ្ជាក់ នៅ ទូទាំង ពិភព លោក ហ្វ្រេស៊ី ទឹក សដាច់ ប្រើ សដាច់ ច្រើន ជាង គេ ទឹក សដាច់ ខាប់ ជាង គេ ជម្រើស យក តែ សដាច់ លេខ 1 ចំនួន ករណី ដែល ត្រូវ បាន បញ្ជាក់ ពី ជំងឺ អត់ ស្វា ដែល បាន កើត ឡើង លើស ពី 550 ករណី នៅ ទូទាំង ពិភព លោក វិជ្ជមណ្ឌល បង្ការ និង គ្រប់គ្រង ជំងឺ អឺរ៉ុប បាន និយាយ ថា ជំងឺ អត់ ស្វា ចំនួន 321 ករណី ត្រូវ បាន បញ្ជាក់ នៅ ក្នុង ប្រទេស ចំនួន 12 របស់ សហភាព អឺរ៉ុប ចក្រភព អង់គ្លេស បាន រាយការណ៍ ថា មាន 196 ករណី ហើយ អ្នក ឆ្លង ជំងឺ នេះ ត្រូវ បាន បញ្ជាក់ ផង ដែរ នៅ ក្នុង ប្រទេស អូស្ត្រាលី កាណាដា និង សហរដ្ឋ អាមេរិក នាយក ប្រចាំ តំបន់ របស់ អង្គការ សហភាពពិភព លោក សម្រាប់ សហភាព អឺរ៉ុប បាន និយាយ កាល ពី ថ្ងៃ អង្គារ ថា ការ ផ្ទុះ ឡើង នៅ ក្នុង សហភាព អឺរ៉ុប កើត មាន តាំង ពី ពាក់ កណ្ដាល ខែ មេសា ហើយ ការ ឆ្លង បាន រាល ដាត់ តាម រយៈ ទំនាក់ ទំនង រាង កាយ ផ្ទាល់ នៅ ក្នុង ព្រឹត្តិការណ៍ ធំៗ ឬ ពិធី ជប់ លៀង នាយក ប្រចាំ តំបន់ ប្រមាន ថា ក្នុង រយៈ ពេល ប្រមាណ ខែ ខាង មុខ ទៀត នេះ ពិធី បុណ្យ និង ពិធី ជប់ លៀង ធំៗ ជា ច្រើន ដែល បាន គ្រោង ទុក និង ផ្ដល់ នៅ បរិបទ បន្ថែម ទៀត ដែល ការ រាល ដាត់ និង មាន កើត ឡើង លោក និយាយ ថា យើង ត្រូវ ការ កាត់ បន្ថយ ជាសំខាន់និងបន្ទាន់លើទំនាក់ទំនងជិតស្និទ្ធដើម្បីទប់ស្កាត់ការរីករាលដាលវីរុសនាយកប្រចាំតំបន់រូបនេះបានជំរុញឲ្យរដ្ឋាភិបាលនិងស្ថាប័នវិជ្ជាសាស្ត្រដាក់ឲ្យនៅដាច់ដោយឡែកអ្នកឆ្លងវីរុសតាមដានទំនាក់ទំនងនិងបំពាក់គ្រឿងបរិក្ខារសុខាភិបាលជាមួយនឹងការយល់ដឹងនិងសមត្ថភាពវិនិច្ឆ័យដើម្បីកំណត់អត្តសញ្ញាណសិបអង្កេតនិងបញ្ជាក់ករណីឲ្យបានឆាប់រហ័សលោកបានជំរុញឲ្យអ្នករៀបចំព្រឹត្តិការធ្វើ
ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តrefreshing winter melon refreshing cools